នៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការបង្ហាញកម្មវិធី AI មួយពិតជាល្អមែនទែនតែម្ដងបងប្អូនយើងអាចធ្វើការបំលែងមុខរបស់យើងទៅជាវីដេអូរោមច្រៀងមានន័យថាយើងយករូបរបស់យើងនឹងទៅធ្វើការបំលែងវាទៅជាវីដេអូឲ្យវា animate ទៅជាកាយវិការបែបណាបែបណីទៅតាមការចង់បានរបស់យើងតោះទៅមើលទាំងអស់គ្នាអូខេបាទអញ្ចឹងយើងធ្វើការ download កម្មវិធីនេះទាំងអស់គ្នាបងប្អូនយើងចូលក្នុង App Store មកបាទអញ្ចឹងបងប្អូនយើង search ក៏បានដែរឬក៏បងប្អូនយើងឈរកន្លែង top app នេះក៏បានដែរបាទបងប្អូនយើងបាទអញ្ចឹងខ្ញុំសូមចុចកន្លែង top app នឹងតែម្ដងទៅសូមត្រាក់ពលឿនបន្តិចណាអូខេបាទអញ្ចឹងបងប្អូនយើងមើល app មួយដែលមានឈ្មោះថា WeGoal AI Official បងប្អូនយើងបាទអញ្ចឹងចូលធ្វើការ download កម្មវិធីនឹងមកបាទអញ្ចឹងឥឡូវយើងបើកកម្មវិធីនឹងមកបងប្អូនយើងបាទអញ្ចឹងនេះគឺជា interface នៃ app ហ្នឹងបងប្អូនយើងអាច sign up វាជាមួយនឹង Apple ID របស់យើងបានអញ្ចឹងណាបាទអញ្ចឹងខាងនេះគឺជាផ្ទាំង home កន្លែងនេះគឺជាកន្លែងដែលយើង design ចុចបូកទៅវាចូលទៅផ្ទាំងអញ្ចឹងណាបងប្អូនយើងបាទអញ្ចឹងផ្ទាំងមួយទៀតអញ្ចឹងទៅអញ្ចឹងឥឡូវនេះខ្ញុំឲ្យបងប្អូនយើងក្លែកមើលទៅលើ template ណាមួយដែលបងប្អូនយើងចង់ធ្វើតាមតម្រងណាអញ្ចឹងទៅបាទអញ្ចឹងឥឡូវឧទាហរណ៍ថាយើងចង់ធ្វើបែបរៀច្រៀងរាំអីអញ្ចឹងទៅបងប្អូនណាបាទអញ្ចឹងឥឡូវខ្ញុំសូមចុចមួយនេះអូខេបាទអញ្ចឹងបងប្អូនយើងមើល demo template អញ្ចឹងនេះគឺជា animation ដែលយើងនឹងធ្វើការចង់បានបងប្អូនយើងបាទអញ្ចឹងយើងនឹងតម្លាក់ក្បាលយើងចូលនៅលើនេះរូបគេក្បាលយើងអញ្ចឹងណាបាទអញ្ចឹងឥឡូវបងប្អូនយើងពេញចិត្តការរួមបែបនេះមែនទេបងប្អូនយើងអាចធ្វើការចុច use this template មកខាងក្រោមគេហ្នឹងណាចុច use ហ្នឹងមកបាទហើយបងប្អូនយើង add រូបភាពខ្លួនឯងបងប្អូននេះណាបាទអញ្ចឹងចុច add រូបភាពខ្លួនឯងមកបាទអញ្ចឹងនេះគឺជារូបភាពដែលខ្ញុំបានធ្វើការប្រើបាទខ្ញុំបានថតហើយខ្ញុំកាត់រូបភាពខ្លួនឯងបាទអញ្ចឹងវានឹងធ្វើការកាត់យើងនេះជាមួយនឹងរូបហ្នឹងកំបញ្ចូលគ្នាមកបកើតទៅជាចលនាបែបនេះតែម្ដងបាទអញ្ចឹងឥឡូវយើងប៉ុណ្ណឹងបានបងយើងបាច់អបាក់ទេបាទអញ្ចឹងយើង generate យកតែម្ដងទៅណាបាទអញ្ចឹងចាំមួយ plate អូខេបាទអញ្ចឹងឥឡូវវា generate ចប់ហើយបងប្អូនយើងអាចក្លែកមើលបានបាទចាំមួយ plate វាត្រូវការ process បន្តិចបន្តួចនេះណាខ្ញុំមិញណាមកខ្ញុំណាបងប្អូនយើងបាទឲ្យគេញរមមកបងប្អូនយើងបាទអីមែនបាទអញ្ចឹងបងប្អូនយើងអាច download បានណា download ទៅបាទ save ទៅក្នុង gallery iPhone យ៉ាងទៅបាទអញ្ចឹងក្លែកមើលក្នុង gallery iPhone របស់យើងបាទអញ្ចឹងយើងនឹងឃើញរូបដែលខ្ញុំបាន save មិញហ្នឹងហើយនេះបងប្អូនណាបាទគឺពិតជា cool មែនទែនតែម្ដងហើយខ្ញុំបានសាកល្បងធ្វើវាច្រើនដែរបាទអញ្ចឹងនៅកម្មវិធីហ្នឹងជាមួយនឹងកម្មវិធីហ្នឹងគឺសប្បាយលេងបងប្អូនយើងអានេះគឺជារបស់ដែលខ្ញុំធ្វើមិញហ្នឹងឯងបាទអញ្ចឹងមានរបស់ផ្សេងទៀតនេះអញ្ចឹងទៅណាបាទចាំមកផ្លែបងប្អូនយើងក្លែកមើលបានបាទឃើញទេបាទឃើញវារួមខ្ញុំរួមហ្នឹងបាទសប្បាយលេងបងប្អូនយើងខ្ញុំទើបតែឃើញអេបហ្នឹងខ្ញុំថាយូពិតជាអេមែនទែននេះបងប្អូនយើងមើលឃើញណាបាទមើលគេរួមមានផ្លេងទៀតបងប្អូនយើងបាទណាបាទអញ្ចឹងបងប្អូនយើងអាចសាកល្បងប្រើបានបងប្អូនយើងបាទអញ្ចឹងវាគឺជាកម្មវិធីដ៏សប្បាយលេងមែនទែនបងប្អូនយើងយកវាទៅប្រើប្រាស់ត្រូលបងប្អូនយើងណាយកវាទៅប្រើប្រាស់ចែកចម្លែកជាការកំសាន្តផ្សេងផ្សេងអីហ្នឹងទៅណាចែកចម្លែកនៅលើបណ្ដាញសង្គមបងប្អូនហ្នឹងអញ្ចឹងទៅបាទអញ្ចឹងវាជាកម្មវិធីល្អមួយបងប្អូនយើងអាចសាកល្បងប្រើប្រាស់បានបាទអញ្ចឹងអរគុណនេះគឺជាអ្វីដែលយើងចង់ចែកចម្លែកនៅក្នុងវីដេអូនេះជួបគ្នានៅឱកាសក្រោយBye-bye.